រូបជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតារា Facebook លក់លេបានផ្ទុះសង្គ្រាមពាក្យសម្ដីជាមួយនឹងតារាសម្ដែងជាមួយនឹងចនច័ន្ទលក្ខណាដែលគេដឹងថាគឺជាតារាសម្ដែងហើយក៏ជាប្រធានសមាគមសិល្បៈខ្មែរផងដែរហើយនៅពេលថ្មីៗនេះអ្នកទាំងពីរកំពុងតែផ្ទុះសង្គ្រាមពាក្យសម្ដីជាមួយគ្នាដែលឌឺដងឡងសម្ដីថាទៅថាមករហូតដល់មានការឌឺដងបាទតឹងសរសៃកដាក់គ្នាហើយនឹងមានប្រិយមិត្តជាច្រើនបានចូលទៅខមមិនចំពោះអ្នកទាំងពីរផងដែរនៅពេលនេះបាទការចាក់ដោតនៅលើសម្ដីចាក់គ្នាទៅវិញទៅមកកំពុងតែផ្ទុះក៏ក្រើកទៀតហើយប្រិយមិត្តលោកអ្នកស្ដាប់ដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទតារា Facebook លក់លេ Bio Booby បាទបន្ទាប់ពីមានប្រតិកម្មពីអ្នកនាងចនច័ន្ទលក្ខណាប្រធានសមាគមសិល្បករខ្មែររិះគន់ទស្សនៈរបស់តារា Facebook ដែលមានឈ្មោះថាកញ្ញា Bio Booby ពេលនេះគេឃើញតារា Facebook រូបនេះបានបង្ហាញសារឆ្លើយតបគួរឲ្យចាប់អារម្មណ៍ខណៈតែបង្ហោះបាទការបង្ហោះនេះត្រូវបានគេចាត់ទុកថាគឺជាសង្គ្រាមបរិភាសឬមួយក៏ជាសង្គ្រាមពាក្យសម្ដីដ៏ក្តៅគគុករវាងអ្នកទាំងពីរយ៉ាងណាមិញគេជឿជាក់ថាចំនួនមួយនេះនឹងមិនឡើងកម្ដៅដល់ថ្នាក់តតាំងគ្នាទៅតាមផ្លូវច្បាប់នោះទេក្នុងពេលដែលរឿងបានកើតឡើងក៏គ្រាន់តែជារឿងបញ្ចេញមតិយោបល់ទៅលើបទចម្រៀងបាទបែបអាហាភាសជាភាសាបរទេសរបស់លោកថេណាដែលសុទ្ធតែមិនមែនជារឿងរបស់ខ្លួនអ្នកទាំងពីរឡើយតារា Facebook Bio Booby ដែលជាអ្នកលក់បាទលក់លេតាមអនឡាញដល់ល្បីល្បាញនិងរន្ទឺខាងបង្អួតសម្រស់សុយស៊ីនៅលើគណនី Facebook បានសរសេររៀបរាប់បង្ហោះថាសូមជម្រាបដល់អ្នកមីងចនច័ន្ទលក្ខណាបើអាចឈប់បានសូមបញ្ឈប់ការបាទយកព័ត៌មានដែលខ្ញុំសារបញ្ចេញមតិជាឯកជនរបស់ account ខ្ញុំយកទៅឆ្លើយតបជាមួយនឹង account របស់មីងជាសាធារណៈទៀតទៅព្រោះថាអ្វីដែលខ្ញុំសារគឺជាការសារបន្តពីព័ត៌មានគឺមិនមែនជាសារចេញពី account របស់មីងឡើយសូមអ្នកមីងមេត្តាជ្រាបបើអ្នកមីងនៅតែបន្តទៀតខ្ញុំនឹងធ្វើតាមនឹងបាទខ្ញុំនឹងធ្វើតាមនឹង help បាទគាត់ថា help share everyone នេះបើតាមគណនី Facebook ដែលមានឈ្មោះថា Bio Booby ដែលជាអ្នកលក់លេតាមអនឡាញសារសម្ដីបង្ហោះនេះធ្វើឲ្យគេមើលឃើញភ្លាមៗថាតំណោះពាក្យសម្ដីដែលកើតចេញពីគំនិតខ្វែងគ្នាលើបទចម្រៀងថេណាកន្លងមកបានធ្វើឲ្យអ្នកទាំងពីរបាទផ្ទុះចំនួនដាក់គ្នាទៅវិញទៅមកគណៈដែលបញ្ចេញមតិយោបល់កំពុងតែបញ្ឆេះកំហឹងម្ខាងឲ្យរលរាលឡើងគូបញ្ជាក់ផងដែរថាហេតុផលដែលនាំឲ្យមានការផ្ទុះចំនួនពាក្យសម្ដីរវាងចនច័ន្ទលក្ខណានិងតារា Facebook លក់លេតាមអនឡាញ Bio Booby នេះគឺកើតឡើងបន្ទាប់ពី Bot M របស់លោកថេណាបង្ហោះឡើងហើយអ្នកនាងចនច័ន្ទលក្ខណាបានបញ្ចេញប្រតិកម្មបន្ទាប់មកគេឃើញតារា Facebook Bio Booby សរសេរថាមានមុខរហូតអ្នកបង
មិនចូលចិត្តកុំស្ដាប់ទៅដល់ទើបគ្រប់រឿងចឹងពេកអត់យល់ទេខ្ញុំចំនួននេះកាន់តែឡើងកម្ដៅក្រោយពីអ្នកនាងចនច័ន្ទលក្ខណាវាបាវាយបកទៅលើម្ចាស់គណនី Facebook BYOBUBI ចំចំហើយមានអ្នក comment បាបញ្ឆេះកំហឹងទៅវិញទៅមករហូតគេឃើញគណនី Facebook BYOBUBI ឆ្លើយសារចុងក្រោយខាងលើដែលធ្វើឲ្យម្នាក់ៗយល់ថាទំនងជាពិបាកបញ្ចប់បាភាគីម្ខាងម្ខាងមិនរក្សាជំហរស្ងប់ស្ងាត់នៅពេលខាងមុខហើយនៅតែបន្តវាយបកដាក់គ្នាទៅវិញទៅមកយ៉ាងដូចនេះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា